លោកមន្នីងមកកាន់កម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដែលសហការជាមួយ True Darbybone Network ចាក់ផ្សាយតាមវិទ្យុ Cross FM 99.5កម្មវិធីនេះនឹងជួយឲ្យព្រឹទ្ធរងមមនៅក្នុងសេចក្តីជំនឿលើព្រះអម្ចាស់ព្រះយេស៊ូវគ្រីព្រមទាំងយកសេចក្តីជំនឿទៅអនុវត្តនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃក៏ដូចជាបង្រៀនអ្នកដទៃឲ្យបានចម្រើនឡើងជាគ្រិស្តបរិស័ទផងដែរ ដោយឆ្នាំក្រុមអញ្ជើញលุนនាងតាមដានស្ដាប់នឹងសិក្សាដោយយកចិត្តទុកដាក់ពីកម្មវិធីសិក្សាតាមប្រព័ន្ធព្រះកម្ពីដូចតទៅនៅពេលនេះយើងចាប់ផ្ដើមសិក្សាកັນព្រះកម្ពីជួនកញ្ញាគណៈកម្មាធិការរបស់យើងសូមជូននៅសេចក្តីផ្ដើមព្រះកម្ពីជួនកញ្ញាជំពូក1 ខ១ដល់ខ១៧ហេតុអ្វីបានជាគេហៅថាកັນព្រះគម្ពីនេះជាគម្ពីជុនកញ្ញាគេហៅគម្ពីនេះថាជាគម្ពីជុនកញ្ញាពីព្រោះមានការជំរឿន២ដងដែលប្រព្រឹត្តទៅនៅក្នុងចម្ពុក១ហើយនិងចម្ពុក២៦នៅក្នុងគម្ពីជុនកញ្ញាមានពរណានៅសាច់រឿងដែលកើតតពីព្រះគម្ពីនិខមណាំង គំពីជូនកណនីជាកੰពីទី4នៅក្នុងគំពីបัญចកັນដើមមូលយើងក៏សំរំលឹកថាគំពីលោកកបាត់ជាបាត់គំពីទី1នៅក្នុងកំរងគំពីបัญចកັນដើមមូលនៅក្នុងព្រះគំពីលោកកបាត់មានចែងនៅព្រឹត្តិការធំធំដូចជាការបង្កបង្កើតលោកការធ្លាក់ចុះនៃសន្តានរបស់មនុស្សជាតិព្រមទាំងការកកកើតនៅហេតុការផ្សេងផ្សេងច្រើនទៀត រីឯនៅក្នុងចំណោមការចាប់ផ្ដើមផ្សេងៗជាច្រើននោះមានការកកកើតជាតិសាសអ៊ីស្រាអែលផងដែរនៅក្នុងសម័យនោះជាតិសាសអ៊ីស្រាអែលมันទាន់កើតឡើងជានគរនៅឡើយទេប៉ុលគឺគ្រាន់តែមានគ្រួសារមួយដែលកើតជាកូនពូនជាចៅយ៉ាងច្រើនរួចហើយក៏នាំគ្នាធ្វើដំណើរចុះទៅនៅប្រទេសអេហ្ស៊ីបដើម្បីគេចពីការហិនវិនាសដោយគ្រោះទុរភិក្សដោយឡែកនៅក្នុងព្រះគម្ពីរនិខមណាំងវិញ យើងក៏សង្កេតឃើញថាគ្រួសារធំមួយនេះឆ្លៃត្រឡប់ទៅជាជាតិសាសន៍មួយនៅក្នុងប្រទេសអេស៊ីបនៅក្នុងប្រទេសអេស៊ីបនោះគឺយកគ្រួសារនេះទាំងមូលទៅធ្វើជាទីសកលដាច់ថ្លៃដោយឲ្យធ្វើឥតសម្រាប់សង់ទីក្រុងព្រះជាម្ចាស់បានប្រើលោកម៉ូសេដើម្បីទៅរំដោះសាសន៍នេះចេញពីប្រទេសអេស៊ីបរួចហើយនាំជាតិសាសន៍នេះទាំងមូលឲ្យដើរកាត់ទីរ ਹਾ 우ស្ថានមកស្ណាក់នៅជាបណ្ដោះអាសន្ននៅត្រង់ភ្នំស៊ីណាយ លុះមកដល់កាន់ព្រះគម្ពីរ Leviticus យើងឃើញថាកូនចៅអ៊ីស្រាអែលក៏នាំគ្នាបោះជំរំនៅភ្នំ Sinai <laughs> ក្នុងគណៈពេលដែលព្រះជាម្ចាស់ប្រទានឲ្យពួកគេមានក្រឹតវិន័យនិងសេចក្តីណែនាំសម្រាប់សង់រោងបូស័តព្រះជាម្ចាស់ត្រាស់ហៅសាខនេះឲ្យដើរជាមួយនឹងព្រះអង្គព្រមទាំងបង្គាប់ពីដំណើរដើមតងដែលត្រូវដើរជាមួយនឹងទ្រង់ផងដែរឥឡូវនេះយើងឈានមកដល់គម្ពីរជនគណៈនី យើងឃើញថាពួកកូនចៅអ៊ីស្រាអែលនាំគ្នាចាក់ចេញពីភ្នំស៊ីណាយរួចហើយធ្វើដំណើរឆ្ពោះទៅកាន់តំបានកាដេបាណៀបន្ទាប់ពីរងនៅភាពបរាជ័យនៅឯតំបានកាដេបាណៀនេះសាសអ៊ីស្រាអែលបានវងវិញវល់វល់រហូតដល់ចាស់ចាស់មួយចំនួនដែលធ្វើដំណើរចាក់ចេញពីប្រទេសអេស៊ីបត្រូវស្លាប់អស់នៅក្នុងទីរហោស្ថាន នៅក្នុងមួយរយៈពេលដ៏ធំដែលជនជាតិនេះវង្វេងនៅក្នុងទីរ ਹਾ ハウស្ថានគេតူតួររងនៅតុកលំបាក់គេរងនៅគ្រោះកាចព្រមទាំងតူលបាននឹងប័តពិសោធន៍ជាច្រើនដែលបណ្ដាលមកអំពីការដែលគេដាច់ឃ្លាតឆ្ងាយចេញពីប្រេះជាម្ចាស់យើងអាចហៅកាន់ប្រេះគម្ពីជនកណនីថាជាដំណើរឈានទៅមុខនៃជនពលិកចរក៏បានពីព្រោះនៅក្នុងគម្ពីនេះមានចលនាមនុស្សដែលដ่าត្រាច់ចរវង្វេង គឺធ្វើពុលកម្មដោយនឿយហត់ការធ្វើបន្ទាល់និងការថ្វាយបង្គំពីសំណាក់ជុនប ਨੇ ចរមួយក្រុមដែលជារាជរបស់ព្រះជាម្ចាស់កាន់ព្រះកម្ពីជុនកញ្ញានេះគឺជាសេចក្តីណែនាំសម្រាប់ជុនប ਨੇ ចរទាំងពួងដែលកំពុងតែកដើរឆ្លងកាត់ពិភពលោកនេះផងដែរអ្នកនិពន្ធចម្រៀងម្នាក់បានហៅកាន់ព្រះកម្ពីនិខមនັງថាជាផែនទីនិងជាត្រីវិស័យដែលមកអំពីព្រះសម្រាប់កូនរបស់ទ្រង ដែលកំពុងតែដើរនៅលើផែនដីហើយការព្រះកម្ពីជុនកញ្ញាគឺជាផែនទីសម្រាប់កូនរបស់ព្រះយកមកប្រើដើម្បីដើរនៅក្នុងទីរ ਹਾউ ស្ថានរបស់លោកកៃនេះការព្រះកម្ពីជុនកញ្ញាពិតជាមានប្រយោជន៍សម្រាប់យើងទាំងអស់គ្នានៅក្នុងពេលបច្ចុប្បន្ននេះដែរមេរៀនទាំង lain ទាំងពួងដែលពួកកូនចៅអ៊ីស្រាអែលត្រូវតែរៀនសូត្រគឺជាមេរៀនដដ ael ដែលមនុស្សទាំងអស់គ្នាត្រូវតែយក មករៀនសូត្រក្នុងជីវិតរស់នៅយ៉ាងដូចឆ្នាំដែរដោយសារតែមូលហេតុនេះហើយបានជាព្រះជាម្ចាស់បង្កប់ឲ្យលោកម៉ូសេកាត់ត្រានៅហេតកាទាំងនោះទុកជាប្រវត្តិសាស្ត្រព្រះធ្វើបែបនេះពីព្រោះទ្រង់ចង់បន្សល់ទុកនៅដានប្រវត្តិសាស្ត្រសម្រាប់ជាកិច្ចបង្រៀនដល់អស់លោកអ្នកបងប្អូនឲ្យនឹងរូបខ្ញុំផ្ទាល់កម្មវិធីរបស់យើងក៏សូមជូនបတ်កំពីខ្លះនៅខាងក្រោមនេះសម្រាប់យកមករំលឹកយើងទាំងអស់គ្នា អំពីមេរៀនដែលជាប្រវត្តិសាស្ត្រដែលកើតមានឡើងពីក្នុងព្រះកម្ពីជនកណនីនៅក្នុងព្រះកម្ពីរ៉ូមចំពុក15ខ4បានសម្ដែងថាត្បិតអស់ទាំងសេចក្តីដែលបានចែកទុកមកជាមុននោះបានចែកសម្រាប់នឹងបងរៀនដល់យើងរាល់គ្នាដើម្បីឲ្យយើងបានសេចក្តីសង្ឃឹមដោយសេចក្តីអត់ធន់និងសេចក្តីកំសានចិត្តដោយសារកម្ពីព្រះកម្ពីកូរិនថូសខ្សែទី1 ចម្ពុក10ខ11ក៏បានចែងថារីឯការទាំងនោះបានកើតមកដល់គេទុកជាគម្ពីរហើយបានកាត់ទុកសម្រាប់ជាសេចក្តីទូលមានប្រដៅដល់យើងរាល់គ្នាដែលយើងនៅគ្រាចុងបំផុតនៃអស់ទាំងកาลឯកានព្រះគម្ពីរហេព្រើរចម្ពុក11ខ13ចែងដែរថាពួកអ្នកទាំងនោះបានស្លាប់ក្នុងសេចក្តីជំនឿ អត់ទទួលសក្តីដែលបានសន្យាទាំងប៉ុន្មានទេតែគេបានឃើញពីចំងាយហើយក៏ទទួលកំនប់ដែរទាំងយល់ព្រមថាខ្លួនគេជាអ្នកដតីដែលក្រន់តែសំណាក់នៅផែនដីបំណោះព្រះកម្ពីបេត្រុសខ្សែទី1ចំពុ២ខ១1បានបន្ថែមដែរថាអោពួកស្ងួនភ្នៀអើយខ្ញុំទូលមានអ្នករាល់គ្នាទុកជិះពួកប្រទេសក្រៅហើយដូចជាពួកអ្នកដែលក្រន់តែ អ្នកនៅថាជួអរអ្នកររគ្នាជាពីសេចក្តីប៉ងប្រាថ្នាខាងសច្ចាធម៌ដែលតរយុទ្ធនិងប្រលឹងវិញ្ញាណជិញចំណែកឯព្រះគម្ពីរយ៉ូហានចំពုပ်17ខ14និងខ15បានចែងបញ្ជាក់ដែរថាទូលបង្គំបានឲ្យព្រះបន្ទូលត្រង់ដល់គេហើយលោកីក៏បានស្អប់គេពីព្រោះគេមិនមែនជារបស់លោកីទេដោយជាទូលបង្គំ ក៏មិនមែនជារបស់លោកកៃដែរទูลបង្គំមិនសូមឲ្យយកគេចាញ់ពីលោកកៃទេគឺសូមឲ្យទรงរក្សាគេឲ្យរួចពីសេចក្តីអាក្រក់វិញកំរងព្រះកម្ពីទាំង5នៅក្នុងព្រះកម្ពីទាំងមូលផ្នែកដំបូងបងអស់យើងហៅថាកាន់ព្រះកម្ពីបัญចកັນដែលប្រែថាកំរងកម្ពី5ក្បាលលោកម៉ូសេគឺជាអ្នកកាត់ត្រាទុកនៅរឿងរាវដែលកើតឡើងទាំងអស់ នងកំរងកំពីបัญចកាននេះកំពីនេះក៏ជាកំពីក្រឹតវិន័យផងដែរទោះបីជាមានទ្រឹស្ដីដែលគេនាំគ្នាបដិសេធថាលោកម៉ូសេមិនមែនជាអ្នកកាត់ត្រាទុកនៅរឿងរ៉ាវក្នុងប្រវត្តិសាស្ត្រដែលកាត់ឡើងនៅក្នុងព្រះកំពីបัญចកាននេះជាយ៉ាងណាក៏ដោយក៏អ្នកប្រាជ្ញដែលប្រកាន់លទ្ធិអភិរិយនិយមបានគាំទ្រថាលោកម៉ូសេគឺជាអ្នកនិពន្ធកាន់ព្រះកំពីបัญចកាននេះជាពិត មិនតែប៉ុណ្ោះពួកបុរាណវិទូជាច្រើនមានភ័ស្តុតាងគ្រប់គ្រាន់ដើម្បីបញ្ជាក់ថាលោកម៉ូសេពិតជាអ្នកដែលបានកាត់ត្រាទុកនៅក្នុងរឿងរ៉ាវប្រវត្តិសាស្ត្រក្នុងការព្រះកម្ពីបัญចកាននេះមែនបន្តថែមលើកពីនោះទៅទៀតពួកអ្នកដែលជឿដល់ព្រះកម្ពីព្រមទទួលស្គាល់ជាអត្តសញ្ញាណថាគឺលោកម៉ូសេជាអ្នកកាត់ត្រាទុកនៅក្នុងរឿងរ៉ាវទាំងអស់ក្នុងព្រះកម្ពីបัญចកានស្ដីពីដំណើរវង្វេងក្នុងទីរហោស្ថាន យើងក៏សង្កេតឃើញថាចម្ងាយដីពីភ្នំស៊ីណាយមកដល់កាដេសបាណៀមានប្រមាណជា240ទៅ320គីឡូម៉ែត្រតែប៉ុណ្ណោះបើតាមចម្ងាយដីខាងលើមនុស្សអាចធ្វើដំណើរថ្មើរជើងបានអស់តែរយៈពេល11ថ្ងៃទេសូមបានអាននៅក្នុងព្រះគម្ពីរចោទយកថាចំព ুক មួយខរ2ប៉ុន្តែសាសអ៊ីស្រាអែលបែជានាំគ្នាចំណាយពេលរហូតអស់30ថ្ងៃដើម្បីសម្រា នៅមកដំヘ ব্র នចាញ់ពីតំបានヘ ব্র នគេក៏ធ្វើដំណើរតែបន្តិចទៀតនោះក៏នឹងដល់ទឹះដៅទៅហើយប៉ុន្តែនៅក្នុងប្រវត្តិសាស្ត្រដែលកត់ត្រាទុកនៅក្នុងព្រះកម្ពីជនកញ្ញាយើងឃើញថាសាខអ៊ីស្រាអែលត្រូវធ្វើដំណើរ40ឆ្នាំជាជាងធ្វើដំណើរតែ40ថ្ងៃដើម្បីទៅដល់ទឹះដៅទៅវិញហេតុអ្វីពីព្រោះតែសាខអ៊ីស្រាអែលនោមគ្នាដើរត ael តោល ក្នុងទីរ ਹਾ ハウស្ថានគេដារគេវកងពីព្រោះគេមិនចង់ធ្វើដំណើរឲ្យទៅដល់ទីដៅភ្លាមទីដោយសារតែគេអត់ចង់ធ្វើដំណើរទៅដល់ទីដៅភ្លាមបានជាគេចេះតែនាំគ្នាសម្រាកនៅកាដេសបានីលុះគេពងវិងអស់ចិត្តអស់ចង់ហើយគេក៏ដារត្រឡប់មកដល់កន្លែងដដែលគឺកាដេសបានីជាបន្តទៅទៀតវិញតើមូលហេតុអីបានជាគេចេះតែវងវិងវល់ៗ ត្រឡប់មកដល់គន្លែងដដែលយ៉ាងដូច្នេះពីព្រោះគេអត់ជឿដល់ព្រះបន្ទូលរបស់ព្រះជាម្ចាស់ម្យ៉ាងទៀតក៏សូមឲ្យយើងបានสังเกតមើលអំពីចំនួនបណ្ដាជុនដែលមានកតត្រាទុកនៅក្នុងកាន់ព្រះគម្ពីរជុនគណនីដែរនៅចន្លោះការជំរឿនលើកទី1ក្នុងចម្ពုပ်មួយហើយនឹងការជំរឿនលើកទី2នៅក្នុងចម្ពုပ်26យើងឃើញថាព្រះជាម្ចាស់ចេះតែបន្តដឹកនាំជុនជាតិនេះទូទាំងជាវងវិញ នៅក្នុងទីរ ਹਾ ハウស្ថានចំនួន38ឆ្នាំ10ខែក៏ដែរក្រោយពីការវងវិញអស់រយៈពេលដល់យូរឆ្នាំជូនជាតិនេះក៏ធ្វើដំណើរទៅមុខទៀតបន្ទាប់ពីនាំគ្នាសាងសង់រោងបោសាត់រួចជាស្ sạch ហើយបើយើងធ្វើការប្រៀបធៀបរវាងការជំរឿនទី1ហើយនឹងការជំរឿនទី2យើងឃើញថាចំនួនមនុស្សមានការចុះថយគួរឲ្យកត់សម្គាល់ គម្ពីជនកណនីចំពូក1ខ46បញ្ជាក់ថាមានមនុស្សដែលអាចកាន់សាស្ត្រាវុធបានគឺមានចំនួន6030550នាក់លុះមកដល់ព្រះគម្ពីជនកណនីចំពូក26ខ56វិញយើងឃើញថាចំនួនមនុស្សដែលអាចកាន់សាស្ត្រាវុធបានគឺមានត្រឹមតែ61000 730នាក់តែប៉ុណ្ណោះចន្លោះនៃការជំរឿនទាំងពីរដងយើងឃើញថាសាខអ៊ីស្រាអែលបាត់ចំនួនមនុស្សដែលអាចកាន់សាស្ត្រាវុធរហូតដល់1820នាក់ព្រះជាម្ចាស់បង្កប់ឲ្យសាសនេះសាយកូនពូនជាចៅក៏ប៉ុន្តែសាសនេះបែរជាត្រឡប់ទៅជារោយរាយចំនួនមនុស្សទៅវិញនៅពេលដែលគេកំពុងតែវង្វេងក្នុងទីរហោស្ថាននោះការជំរឿនពលរដ្ឋ ធ្វើឲ្យយើងដឹងថាចំនួនមនុស្សពិតប្រាកដមានចំនួនប្រមាណណេះដែលបានចាក់ចែងពីប្រទេសអេស៊ីបមកតាមការសិក្សាយ៉ាងលម្អិតល្អន់របស់បណ្ឌិត Melvyn Go Khaiwer ដែលជាអ្នកប្រាជ្ញខាងដំណើររឿងរបស់សាសអេស៊ីបលោកបានអះអាងនៅចំនួនពលរដ្ឋសាសអ៊ីស្រាអែលដែលបានចាក់ចែងពីប្រទេសអេស៊ីបដោយលោកអះអាងថាមនុស្សដែលអាចកាន់សាស្ត្រាវត្តបានគឺមានចំនួន600,000នាក់ស្ត្រីមានប្រមាណ600,000នាក់ មនុស្សចាស់ប្រហែល2សែននាក់ព្រមទាំងក្មេងប្រហែល8សែននាក់នៅក្នុងចំណោមមនុស្សដែលបានចាក់ចែងពីប្រទេសអេស៊ីបមានសាស់ដតីប្រមាណជា1សែននាក់ថែមទៀតផងដូច្នេះបើយើងសរុបនៅចំនួនមនុស្សទាំងអស់គឺមានប្រមាណជា2លាន1សែននាក់ដោយមិនរាប់បញ្ចូលគ្រួសារលេវីផងទេ បានរាប់បញ្ចូលទាំងគ្រួសារលេវីផងបណ្ឌិតខៃវើបានប៉ាន់ស្មានថាប្រហែលជា2លានទៅ3លានអ្នកដែលបានធ្វើដំណើរចាក់ចេញពីប្រទេសអេស៊ីបមកនាสมัยនោះកំពីជនកណនីមានសក្តីពណ៌នីបីយ៉ាងដែលជួយឲ្យយើងរត់តៃយុលបានច្បាស់អំពីសក្តីអាចកំបាំងដែលបង្កប់ទុកនៅក្នុងកានព្រះកំពីនេះសក្តីពណ៌នីទី1គឺអំពីរោងឧបាសកសក្តីពណ៌នីទី2 គឺដំណើរដែលកូនចៅអ៊ីស្រាអែលនាំគ្នាបោះចម្រុំជុំវិញរោងមបារសត្វរីអេសក្ដីពពណ៌នានាទី3វិញគឺសម្ដែងអំពីសម្ដាប់ធ្នាប់យ៉ាង ᄆ ើងម៉ាត់នៅពេលដែលគេធ្វើដំណើរម្ដងម្ដងចំនួនមនុស្សប្រមាណជា2ទៅ3លាននាក់ធ្វើដំណើរកាត់ទីរ ਹਾ លស្ថានគឺពិតជាមិនងាយស្រួលក្នុងការគ្រប់គ្រងនោះទេប៉ុន្តែទោះបីជាយ៉ាងនោះក៏ដោយអស់លោកអ្នកបងប្អូនមិនត្រូវគិតថានៅក្នុងទីរ ਹਾ លស្ថាននេះ មានមនុស្សមួយក្រុមធំដែលដើរប្រសេកប្រសាចនៅឡើយបើយើងសិក្សានៅក្នុងប្រវត្តិសាស្ត្ររបស់មនុស្សជាតិយើងមិនដែលឃើញមានជនជាតិណាដែលធ្វើដំណើរកាត់ទីរ ਹਾ លស្ថានមានសណ្ដាប់ធ្នាប់ដូចជាជនជាតិនេះយ៉ាងដូចនេះឡើយព្រះជាម្ចាស់ទាមទារឲ្យសាសអេសរ៉ាអែលធ្វើដំណើរយ៉ាងមានសណ្ដាប់ធ្នាប់ជាទីបំផុត soumbaytpel សម្រាប់ក៏ត្រូវសម្រាកដោយមានសណ្ដាប់ធ្នាប់យ៉ាងខ្លាំងផងដែរ សណ្ដាប់ធ្នាប់គឺជាវិធីរបស់ព្រះព្រះសម្រាប់គ្រប់គ្រងអវ័យវ័យទាំងអស់ដែលទ្រង់បានបង្កើតមកនៅក្នុងក្រមចំណុំក៏ព្រះបង្គាប់ឲ្យមានសណ្ដាប់ធ្នាប់ដែរព្រះជាម្ចាស់បង្គាប់ដល់ក្រមចំណុំយ៉ាងដូចនេះថាត្រូវតែធ្វើការទាំងអស់តាមបែបគួសសម្ហើយដោយលំដាប់លំដោយផងនៅក្នុងព្រះកម្ពីកូរិនថូសខ្សែទី1ចំពុក14ខ40ព្រះជាម្ចាស់នៃយើងគឺជាព្រះ ដែលមានសណ្ដាប់ធ្នាប់យ៉ាងខ្លាំងជាទីបំផុតបើលោកអ្នកមិនជឿអំពីដំណ Narr នេះទេសូមអស់លោកអ្នកទៅបេះផ្កាកុលាបមួយតងមករួចហើយអង្គុយមើលសណ្ដាប់ធ្នាប់ដែលព្រះរៀបរយបង្កើតឲ្យផ្កានោះដោះដោយមានសរទាប់ចេញមកមិនតែប៉ុណ្ណោះដើមឈើដែលដោះធំធាត់ឡើងក៏យងឃើញមានសណ្ដាប់ធ្នាប់តាមសរទាប់សរទាប់ដែរម្យ៉ាងវិញទៀតសូមលោកអ្នកសង្កេតមើលពីដំណាំดำដោះសាប់បែបយ៉ាង ក៏មានសម្ដាប់ធ្នាប់យ៉ាងល្អរោគអវ័យព្រៀបបំបានទីចោះតើអស់លុកអ្នកធ្លាប់ក្រលែកមើលពីសម្ដាប់ធ្នាប់ដែលព្រះបង្កើតនៅក្នុងលោកសាននិវិសនេះដែរឬក៏អត់យើងមិនដែរឃើញថ្ងៃហោះបុកផែនដីទីក៏មិនដែរឃើញផ្កាយហោះបុកគ្នាដែរនៅក្នុងផ្ទៃមេឃមានលំហក្រုပ်ក្រ្រាន់ពីព្រੂបព្រះអង្គរៀបចំឲ្យអវ័យទាំងអស់នឹងដើរតាមផ្លូវដែលព្រះអង្គរៀបកੁੰឡងទុកមក នៅពេលដែលយើងក្រឡេកមើលលោកសានវិសនិងអ្វីៗទាំងអស់ដែលមាននៅលើលោកយើងនេះយើងនឹងឃើញព្រះចេស្តារបស់ផងព្រះព្រមទាំងសំណាប់ធ្នាប់ដែលព្រះអង្គបានបន្សល់ទុកឲ្យមកនៅក្នុងព្រះគម្ពីរមានសេចក្តីចែងថាមនុស្សលងងល់ខ្លៅតែងគិតក្នុងចិត្តថាគ្មានព្រះទេព្រះគម្ពីរទំនុកតម្កើងជំពូក14ខ1នៅលើលោកនេះគ្មានមនុស្សណាដែលឆោតជាងមនុស្សដែលហ៊ានពោលថាអត់មានព្រះនោះទេ ពីភពលោកទាំងមូលកំពុងសំដែងអំពីសេរីល្អនិងរទ្ធីបារមីរបស់ផងព្រះជាម្ចាស់ឯសម្ដាប់ធ្នាប់នានាដែលកើតមានឡើងនៅក្នុងលោកនេះទៀតសោតគឺជាកសិនស័ក្តិស័យនៃរាល់កិច្ចការទាំងពួងរបស់ផងព្រះបើយើងសង្កេតមើលចលនារបស់ពិភពលោកយ៉ាងធំធេងនេះយើងនឹងដឹងជាពិតប្រកາດថាពិតជាមានព្រះមេអង្គដែលមានប្រជេសដាកំពុងគ្រប់គ្រងលោកសានវិសយ៉ាងនេះ ព្រះអង្គគឺជាព្រះដែលមានប្រាជ្ញាញៀនខ្ពង់ខ្ពស់ពុំអាចយកអ្វីណាមកប្រៀបធឹមដល់ប្រាជ្ញាញៀននោះបានឡើយនៅពេលនេះយើងចាប់ផ្ដើមសិក្សានៅក្នុងចម្ពុះមួយរបស់កាន់ព្រះគម្ពីរជុនកណនីដែលបើវចនានាមានចំណងជើងថាការជ្រឿនលើកទី1កម្ពីជុនកណនីចម្ពុះមួយខរមួយនៅថ្ងៃដំបូងខែពិសាកក្នុងឆ្នាំទី2 ចាប់តាំងពីគេចេញពីស្រុកអេហ្ស៊ីបមកនោះព្រះយេហូវ៉ាទ្រង់បងគំដល់ម៉ូសេក្នុងទ្រសាជំនុំនៅទីរ ਹਾਉ ស្ថានស៊ីណាយថាពេលនេះយើងពិចារណាអំពីការជំនឿលើកទីមួយព្រះជាម្ចាស់មានបន្ទូលឲ្យលោកម៉ូសេនៅពេលដែលលោកสนាក់នៅក្នុងទីរ ਹਾਉ ស្ថានប៉ុន្តែនៅពេលដែលព្រះជាម្ចាស់មានបន្ទូលមកកាន់លោកម៉ូសេនៅក្នុងទីរ ਹਾਉ ស្ថាននោះគឺព្រះអង្គមានបន្ទូលចែងពីរោងអបោស័ក ចំណែកឯក្រុមជំនុំរបស់ព្រះសពថ្ងៃក៏ស្ថិតនៅក្នុងលោកីយ៍នេះដែរព្រះគម្ពីរយ៉ូហានចំពုပ်17ខ15ព្រះជាម្ចាស់បញ្ជាក់ពីដំណើរនេះដែលថាក្រុមជំនុំរបស់ព្រះអង្គស្ថិតនៅក្នុងលោកីយ៍ព្រះជាម្ចាស់មានបន្ទូលមកកាន់មនុស្សលោកពីក្នុងរោងឧបោសថរបស់ព្រះអង្គឯរោងឧបោសថរបស់ទ្រង់សពថ្ងៃនេះគឺធ្វើអំពីសាច់ហើយនឹងឈាមប៉ុលគឺជាពួកអ្នកដែលជឿ ដែលរួបរួមគ្នាបង្កើតជាក្រុមជំនុំរបស់ព្រះនៅក្នុងពិភពលោកយើងនេះក្រុមជំនុំរបស់ព្រះបង្កើតឡើងដោយក្រុមពួកអ្នកជឿមូលគ្នាដើម្បីធ្វើជាសេរីល្អរបស់ព្រះជាម្ចាស់ពីព្រោះព្រះកម្ពុជាអេផសូជំពូក2ខ១០បានចែងថាត្បិតយើងរាល់គ្នាជាស្នាដៃដែលទ្រង់បង្កើតក្នុងព្រះគ្រីស្ទយេស៊ូវសម្រាប់ការល្អដែលព្រះបានរៀបចំជាមុន ឲ្យយើងរល់គ្នាប្រព្រឹត្តតាមព្រះកម្ពីជួនកណនីចម្ពុខ1ខ2និងខ3ជួឲ្យរាប់ចំនួនពួកជំនុំនៃពួកកូនចៅអ៊ីស្រាអែលទាំងអស់តាមគ្រួសារតាមវង្សសានុវងរបស់ឪពុកគេគឺគ្រប់ទាំងមនុស្សប្រុសប្រុសតាមឈ្មោះគេចាប់តាំងពីអាយុ20ឆ្នាំឡើងទៅលើគឺគ្រប់ទាំងមនុស្សក្នុងសាសអ៊ីស្រាអែលដែលអាចនឹងចេញទៅច្បាំងបាន នោះឯងហើយនឹងអេរ៉ុនត្រូវរាប់គេតាមពួកកងរបស់គេហើយឲ្យໄວបានជិះចាំបាច់ត្រូវធ្វើការជំរឿនសម្រាប់ជនជាតិអ៊ីស្រាអែលអ្នកដឹកនាំធ្វើការជំរឿនដល់សាសអ៊ីស្រាអែលពីព្រោះគេចង់រៀបឲ្យមានកងតបសម្រាប់ការពៀពលរដ្ឋរបស់គេសាសអ៊ីស្រាអែលធ្លាប់រស់នៅក្នុងប្រទេសអេស៊ីបធ្វើជាទាសកររបស់គេនៅពេលនោះព្រះជាម្ចាស់មិនចាំបាច់ឲ្យគេច្បាំងតទល់ជាមួយនឹងម្ចាស់ស្រុកឡើយ ក៏ប៉ុន្តែពេលនេះសាសអ៊ីស្រាអែលបានចាក់ចញពីប្រទេសអេស៊ីបមករស់នៅក្នុងទីរ ਹਾ ハウស្ថានដូច្នេះគេត្រូវតែរៀបចំឲ្យមានកងតបឡើងឯសត្រូវរបស់សាសអ៊ីស្រាអែលក៏កំពុងតែរងចាំធ្វើសង្គ្រាមជាមួយនឹងសាសនេះផងដែរដំណើររឿងនេះស្របគ្នាជាមួយនឹងស្ថានភាពរបស់ពួកអ្នកជឿដែលកំពុងតែរស់នៅក្នុងពិភពលោកសបថ្ងៃនេះដែរ ពួកអ្នកជឿមានស្រ ತ್ರ ើដែលធំជាងគេបងអស់ដែលកំពុងតែចង់បំភ្លេចបំផ្លាញដល់ក្រុមជំនុំតាស្រ ತ್ರ ើធំបងអស់របស់ពួកអ្នកជឿគឺជាអវ័យស្រ ತ್ರ ើធំបងអស់របស់អ្នកជឿគឺជាតួដែលមានសម្ដែងនៅក្នុងព្រះកម្ពីអេពីសូចំពុក6ខ10ដល់ខ12ឯអੈសក្តិឯទៀតបងប្អូនអើយចូលឲ្យមានកម្លាំងឡើងក្នុងព្រះអង្គម្ចាស់ដោយរទ្ធិបារមីរបស់ព្រះចេស្តាទ្រុង ជោពៈគ្រប់គ្រងស័ក្កៈរបស់ព្រះដើម្បីឱ្យអាចនឹងឈោមមួនទាស់នឹងឧបាយកលទាំងអម្បលមານរបស់អរិយត្បិតយើងរាល់គ្នាមិនមែនតយុទ្ធនឹងសច្ឈាមទេគឺនឹងពួកគ្រប់គ្រងពួកមានអំណាចនិងពួកម្ចាស់នៃសេចក្តីងងឹតនៅលោកីនេះវិញហើយទាស់នឹងអំណាចអាក្រក់ខាងវិញ្ញាណនៅស្ថានដ៏ខ្ពស់ដែរយើងឃើញថាព្រះជាម្ចាស់ប្រោសយើងឱ្យរួចពីអំពើបាបដោយសារព្រះគុណរបស់ទ្រង់ ប៉ុន្តែបន្ទាប់ពីយើងបានទទួលសេចក្តីសង្គ្រោះហើយយើងបានតរោះនៅនៅក្នុងពិភពលោកដែលមានពោពេញទៅដោយអំពើអាក្រក់ជាបន្តបន្ទាប់យើងដូចជាពួកកូនចៅអ៊ីស្រាអែលដែរដែលយើងកំពុងនាំគ្នាដើរក្នុងទីរ ਹਾ អស្ថាននៅក្នុងលោកីយ៍សប្តាហ៍នេះដែលជាទីរ ਹਾ អស្ថានរបស់អំពើបាបទោះបីព្រះជាម្ចាស់សង្គ្រោះយើងដោយសារព្រះគុណរបស់ព្រះអង្គទៅហើយក្តីក៏ប៉ុន្តែនៅជំនវិញយើង មានហុំពាត់ទៅដោយខ្មាំងសត្រូវច្រើនណាស់លោកប៉ុលគាត់រំលឹកដល់សិស្សរបស់គាត់ថាដូចនេះជួយឲ្យអ្នកទ្រាំទ្រទុកលំបាកដោយជាទិហេនយ៉ាងល្អរបស់ព្រះយេស៊ូវគ្រីស្ទចោះនៅក្នុងព្រះកំពីធីម៉ូថេខ្សែទី2ចំព ুক 2ខ3ដោយសារតែនៅក្នុងលោកយើងមានសត្រូវជាច្រើនទើបសពវៈប៉ុលគាត់បង្កប់ដល់សិស្សរបស់គាត់ថាជួខំប្រឹងតស៊ូដោយការតយ៉ាងល្អនៃសេចក្តីជំនឿ ចូលតោងចាប់ជីវិតអស់កាលជនិតឲ្យខ្ជាប់ដែលព្រះបានហៅអ្នកមកទទួលហើយអ្នកក៏បានធ្វើបន្ទាល់យ៉ាងល្អនៅមុខស័ក្តិសិទ្ធិជាចរានដែរព្រះកំពីធីម៉ូថេខ្សែទី1ចំពុក6ខ12មកដល់ពេលនេះសាសអ៊ីស្រាអែលเติบនឹងដឹងថាដើម្បីដើរជាប្រទេសឯករាជ្យទៅបានពួកគេត្រូវជួបប្រទេសជាមួយនឹងសង្គ្រាមជាច្រើននៅក្នុងកំពីជំនកណនីយើងនឹងឃើញមានសង្គ្រាមដែលកើតឡើង មានត្រែមានសមរភូមព្រមទាំងមានមនុស្សធំដោយយកយ៉ាងច្រើនចេញមកច្បាំងជាមួយនឹងសាសអេសរ៉ាអែលចំណែកយើងទាំងអស់គ្នាដែលជាអ្នកជឿព្រះយេស៊ូវយើងក៏កំពុងតែរស់នៅក្នុងពិភពលោកដែលមានពោពេញទៅដោយสงครามនិងភាពចលាចលគ្រប់បែបយ៉ាងខាងអសច្ឈាមនិងវិញ្ញាណដែរព្រះគម្ពីរជុនកណនីចំពុកមួយខ4 ហើយត្រូវឲ្យមានម្នាក់ម្នាក់ពីគ្រប់ទាំងពូចអម្បូទាំងអស់ដែលជាមាក្នុងវង្សសានុវងរបស់ឪពុកគេឲ្យបានធ្វើការជាមួយនឹងឯងបើយើងគ្រាន់តែអានកម្ពីជុនកណនីទាំងមូលយើងនឹងឃើញថាកម្ពីនេះធ្វើឲ្យយើងធុញទ្រាន់មែនតេប៉ុន្តែបើយើងសង្កេតមើលអំពីព្រឹត្តិការ nlm nlm វិញនោះតើបយើងឃើញថាព្រះជាម្ចាស់កំពុងតែធ្វើការតាមរយៈប័ត្រកម្ពីនេះទាំងមូល កាលណាយើងរកសក្តិពុតនេះឃើញហើយនោះកម្ពីជុនកណនីនឹងคลายទៅជាទីដែលធ្វើឲ្យយើងមានសក្តិរីករាយយ៉ាងខ្លាំងហេតុអ្វីបានជាយើងរីករាយម្យ៉ាងយើងឃើញថាព្រះជាម្ចាស់ត្រូវការតេកតងជាមួយនឹងบรรดาជុនរបស់ព្រះអង្គតាមរយៈបកុលម្នាក់ម្នាក់ព្រះជាម្ចាស់ត្រូវការសងគ្រោះបកុលគ្រប់រូបអញ្ចឹងហើយបានជាយើងមានសក្តិរីករាយពីព្រੂបព្រះអង្គក compung យកប្រតិយទុកដាក់ជាមួយនឹងយើងផ្ទាល់នៅក្នុងចំណោមមនុស្ស រាប់កោតអ្នកនៅលើពិភពលោកនេះម្យ៉ាងទៀតយើងឃើញថាឈ្មោះនាមមានសារៈសំខាន់ណាស់នៅក្នុងព្រះកម្ពីជុនកណានីលោកម៉ូសេនិងលោកអេរ៉ុនត្រូវធ្វើការចម្រឿនពលរដ្ឋរបស់លោកប៉ុន្តែនៅពេលដែលលោកធ្វើការចម្រឿននោះលោកតែងតាំងមនុស្សឲ្យធ្វើជាប្រធាននៅលើក្រមនីមួយៗអ្នកជំនួយរបស់លោកទាំងពីរមានរាប់មិនអស់ឯឈ្មោះរបស់អ្នកដឹកនាំនីមួយៗយើងពិបាកអានដែរ ក៏ប៉ុន្តែនៅចម្ពោះព្រះជិមចាចគឺប្រាងពិតជាយកប្រតីតុកដាក់ចម្ពោះឈ្មោះនាមបកគល1 1នេះណាព្រះជិមចាចជាព្រះដែលយកប្រតីតុកដាក់ជាមួយនឹងយើងរលររូបព្រះកម្ពីជុនកណនីចម្ពោះ1ខ5ឯមនុស្សដែលត្រូវឈោជាមួយនឹងឯងនោះមានឈ្មោះដូចនេះគឺអេលីសឺជាកូនសេដេអឺពីពូជអម្បូររូបេន1 ខគម្ពីរនេះគឺស្ដាប់ទៅហាក់ដូចជាគ្មានន័យទេក៏ប៉ុន្តែសូមឲ្យកម្មវិធីយើងពន្យល់តើអស់លោកអ្នកឃើញថាខគម្ពីរនេះមានន័យរបេនគឺជាកូនច្បងរបស់លោកយ៉ាកបបើតាមហេតុការណ៍ដែលកើតឡើងនៅក្នុងព្រះគម្ពីរលោកកបាត់ចម្ពូក49ខ3និងខ4លោកយ៉ាកបបានឲ្យងាទៅកូនច្បងបងអស់របស់លោកឈ្មោះរបេនថាជាទឹកដែលចេះតែរលោកមិនចេះឈប់មិនចេះឈរ រីអែមនុស្សដែលឲ្យធ្វើការជាមួយនឹងរបេនគឺអេលីសឺដែលជាកូន CDE អេលីសឺប្រែថាព្រះនៃខ្ញុំគឺជាថ្មដារីអែ CDE វិញដែលមានន័យថាទ្រង់ជាព្រះក៏មានព្រះចេស្តាដូចអណ្ដាតភ្លើងហេតុអីបានជាព្រះឲ្យមនុស្ស3នាក់នេះធ្វើការជាមួយគ្នាអេលីសឺដែលប្រែថាព្រះនៃខ្ញុំជាថ្មដា ត្រូវធ្វើការជាមួយនឹងមនុស្សដែលមានឈ្មោះមានន័យថាទឹករលោកចុះឡើងទឹករលោករំពេកចុះឡើងត្រូវការថ្មដាដែលរឹងមាំដើម្បីតុបតុលឯថ្មដាដែលរឹងមាំគឺសំដៅទៅលើអង្គព្រះយេស៊ូគ្រីស្ទអស់លោកអ្នកបងប្អូនអើយជីវិតរបស់យើងដែលរស់នៅក្នុងជីវភាពរាល់ថ្ងៃប្រៀបឧបមាដូចជាទឹកដែលចេះតែរលោករំពេកចុះរំពេកឡើង ហេតុនេះយើងត្រូវការព្រះអង្ម្ចាស់យេស៊ូវដែលជាថ្មដាសម្រាប់ធ្វើឲ្យរលកជីវិតរបស់យើងទៅជាមានភាពលំនឹងវិញព្រះយេស៊ូវទ្រង់ជាថ្មដាសម្រាប់ជួយឲ្យរលកជីវិតរបស់យើងមានភាពនឹងធឹងប្រក្រតីហើយសកស្ងាត់ឡើងវិញនៅពេលនេះយើងសូមស្លេះការសិក្សាកັນព្រះកម្ពីជួនកណនីត្រឹមតែប៉ុណ្េះសិនទម្រាំជួបគ្នាសាជាថ្មីម្ដងទៀតសូមព្រះជាម្ចាស់ ប្រធានពោដតថូម៉អដាមដល់អស់លោកអ្នកបងប្អូនគ្រប់គ្រប់គ្នាកម្មវិធីសិក្សាតាមប្រព័ន្ធព្រះពំពីដល់សហការជាមួយ True Bible Network ចាក់ផ្សាយតាមរយៈវិទ្យុ Cross FM 99.5ពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រតាមពេលនឹងម៉ោងដដែល បើសិនជាប្រិយមិត្តចង់បានលេខរៀងថ្ងៃនេះជាសំលេងឬអត្ថបទមេរៀនសូមទាក់ទងមកយើងខ្ញុំតាមលេខ089 995540និង069 995540លោកអ្នកក៏អាចទាញយកតាមគេហទំព័រឬ mobile app familyfm.org សូមអរគុណប្រិយមិត្តដែលបានតាមដានស្ដាប់កម្មវិធីការសិក្សាតាមប្រព័ន្ធព្រះកម្ពីសង្ឃឹមថាមេរៀននេះបានផ្ដល់នៅចំណេះដឹងក៏ដូចជាលើកទឹកចិត្តដល់ប្រិយមិត្តផងដែរហើយកុំភ្លេចចូលរួមខមមិននៅអវ័យដែលប្រិយមិត្តបានរៀនអំពីមេរៀននេះក៏ដូចជាแชร์និងថេកដល់មិត្តភក្តិរបស់អ្នកដើម្បីឲ្យពួកគាត់បានរៀនបន្តផងដែរហើយជាពិសេសនោះអ្នកខ្ញុំសង្ឃឹមថាប្រិយមិត្តនឹងនៅតែបន្តតាមដានស្ដាប់កម្មវិធីការសិក្សាតាមប្រព័ន្ធព្រះកម្ពីនៅមេរៀនបន្តបន្ត Tiếp ផងដែរ សូមអរគុណសូមព្រះប្រធានពោ